វីដេអូថ្ងៃនេះយើងមកនិយាយពីគន្លឹះចំនួន3ដើម្បីឲ្យយើងរៀនចេះរៀនពូកែគ្រប់មុខវិជ្ជាហើយជាទូទៅយើងចង់រៀនចេះរៀនពូកែតែអត់ដឹងរៀនមិនថាពេលខ្លះយើងចង់រៀនតែរៀនបានតែផ្លែតយើងលែងចង់យើងអស់អារម្មណ៍រៀនយើងបែកអារម្មណ៍បែក focus អញ្ចឹងយើងពិបាកមែនតើនៅក្នុងការរៀនហើយដូចយើងពេលខ្លះយើងរកកន្លែងរៀនសមរម្យក៏ពិបាកនៅក្នុងការរៀនដែរដោយសារតែវាថាបរិយាកាសអត់ល្អពិបាកបដោតសលេងញ៉ៃញ៉ៃឬក៏អត់ស្ងាត់ឬក៏ធ្វើឲ្យយើងពិបាកនៅក្នុងការបដោតអញ្ចឹងអញ្ចឹងចំណុចទី1គឺដំបូងឲ្យយើងមានគោលដៅសិនពីព្រោះអីក៏ដោយវាចេញពីគោលដៅបើយើងចង់ចេះចង់បកកែយើងចង់បានលទ្ធផលល្អទោះយើងពិបាកយ៉ាងណាក៏យើងនឹងរកមធ្យោបាយដើម្បីបានទៅរៀនវាដែរហើយគោលដៅនេះខ្លាំងណាស់សម្រាប់សិស្សគ្រប់កម្រិតថ្នាក់មកថាទី9ចង់គាត់ចង់រៀនត្រៀម diploma ហើយ diploma ហើយគាត់ចង់ប្រឡងសិស្សបកកែទៀតអញ្ចឹងគាត់នឹងរៀនឲ្យច្រើនជាងសិស្សធម្មតាដែលសិស្សធម្មតាគាត់ទៅរៀនតែនៅសាលានៅអីរៀនគួរតិចតួចទៅប៉ុន្តែបើអ្នកដែលចង់ប្រឡងសិស្សបកកែស្អីទៀតគាត់មានគោលដៅចង់ជាប់ទៀតគាត់ខំច្រើនមែនតើខ្លាំងមែនតើរៀនគួរថែមរៀននៅផ្ទះថែមថ្ងៃសៅរ៍អាទិត្យថ្ងៃបុណ្យក៏នៅតែរៀនអត់ឈប់សម្រាកហ្នឹងហើយអញ្ចឹងគឺគាត់រកគ្រប់មធ្យោបាយដើម្បីសម្រេចគោលដៅហ្នឹងហើយឧទាហរណ៍ថាសិស្សបាក់ឌុបចាគាត់សិស្សប្រឡងបាក់ឌុបដូចគ្នាប៉ុន្តែគោលដៅខុសគ្នាមកថាមួយគិតថាមិនជាប់ទេទៅធម្មតាធម្មតាតែប៉ុន្តែបើសិនណាជាអ្នកទៀតគាត់គិតថាខ្ញុំចង់ជាប់ឲ្យបាននិទេស A ចង់បានពិន្ទុល្អនឹងចំណាត់ថ្នាក់ល្អដែលយើងមាន ranking ពីលើដល់ក្រុមអ្នកខ្លះចង់បាន top 1បាន1បានអីទៀតហើយកត្តាទាំងអស់ហ្នឹងនឹងជំរុញគាត់ឲ្យគេប៉ុណ្ណឹងមកថាគាត់ចង់ប្រឡងជាប់បាក់ឌុបបាន A ហើយមានសមត្ថភាពគ្រប់គ្រាន់អាចប្រឡងអាហារូបករណ៍ទៅក្រៅប្រទេសឬក៏សាកលវិទ្យាល័យផ្សេងៗក្នុងស្រុកក៏គាត់នៅតែខិតខំរឹងប្រែងគ្រប់យ៉ាងគឺរៀនហើយរៀនទៀតរៀនហើយទៀតអត់ខ្លាចនឿយហត់ទេវិញ្ញាសា homework អីក៏គាត់ធ្វើច្រើនមករៀនទៀងទាត់អត់យឺតអត់អីទេអញ្ចឹងគោលដៅហ្នឹងគឺសំខាន់ខ្លាំងមែនទែនបើយើងមានគោលដៅយើងនឹងធ្វើដំណើរឆ្ពោះទៅមុខគន្លឹះទី2គឺទាក់ទងទៅនឹងការអនុវត្តជាទូទៅពេលយើងរៀនដំបងដំបងយើងអាស្រ័យចេះអាស្រ័យយល់តាមអត់តន់ដោយសារអីពេលខ្លះយើងខ្សោយគ្រឹះពេលខ្លះយើងអាស្រ័យច្បាស់ហើយយើងអត់សូវបានអនុវត្តលំហាត់យើងអត់សូវបានគិតអត់សូវបានធ្វើលំហាត់អីច្រើនទេអញ្ចឹងគឺធ្វើឲ្យយើងអត់សូវយល់ទេសូម្បីពេលខ្លះឧបមាថាយើងចង់រៀនមេរៀនរូបវិទ្យាឲ្យយល់បាតុភូតចុះអញ្ចឹងបើយើងខ្វះការអនុវត្តទៅលើការអានការអនុវត្តទៅលើលំហាត់ហ្នឹងក៏វាមិនជួយឲ្យយើងចេះឲ្យបកកែរូបវិទ្យាដែរអញ្ចឹងវាទាមទារឲ្យយើងទៅម៉េចបើយើងចង់យល់បាតុភូតយើងទៅអានមេរៀនយើងពេលយើងយល់មេរៀនហើយយើងត្រូវរកលំហាត់មកដោះស្រាយពេលយើងដោះស្រាយលំហាត់ហើយយើងចាប់ផ្ដើមយល់លំហាត់ហ្នឹងរូបមន្តវាប្រើអីដឹងយើងដឹងហ្មងថា style លំហាត់បែបម៉េចចូលរូបមន្តមួយណាហើយរូបមន្តនៅក្នុងហ្នឹងមេទៅប្រើចេញពីមេរៀនណាគាត់យើងអានទៅយើងដឹងហ្មងថាលំហាត់ហ្នឹងវានៅក្នុងមេរៀនណារូបមន្តណាដែលអាចប្រើបានយកមកឆ្កោះឆ្កោះទៅឡើងទៅចេញតែបើយើងមិនថាយើងអត់ដែលអានសោះយើងអត់ដែលអនុវត្តសោះយើងទៅមិនរួចយើងគ្រាន់តែឃើញលំហាត់ឃើញអីតាក់បានតែមិនអញ្ចឹងអញ្ចឹងវាត្រូវការសំខាន់ខ្លាំងមែនទែនចំពោះការអនុវត្តនេះហើយយើងគិតមើលទៀតជាក់ស្ដែងមកថាកីឡាបដាល់ចាគេមិនមែនសុកសុកចាប់យើងគីឡូ50 60គីឡូឃើញដៃមមមចេះទៅវាយណាវាត្រូវការវឹកហាត់សាច់ដុំនឹងមមកដាប់កម្លាំងដៃជើងអីឲ្យរឹងមាំមកតួខ្លួនត្រូវការការផ្ដោតនៅក្នុងការវឹកហាត់ខ្លាំងមែនទែនទៅយើងអាចទៅឡើងបដាល់សុកសុកយើងទៅឡើងបដាល់ហើយឈ្នះគេល្បីល្បាញបកែខ្លាំងអត់អាចទៅរួចទេយ៉ាងណាមិញបើយើងងាកទៅលើវិស័យបាល់ទាត់វិញយើងមើលកីឡាករខ្លាំងខ្លាំងលំដាប់ពិភពលោកដូចរ៉ូណាល់ដូមេស៊ីជីវិតគាត់កាន់តាំងកើតមកពីក្មេងយើងមើលវីដេអូរបស់គាត់ភាគច្រើនគឺគាត់សឹងថារស់នៅក្នុងអាជីពបាល់ទាត់នៅក្នុងតារាងនៅក្នុងក្លឹបដែលវឹកហាត់រហូតហើយពួកគាត់មិនហាត់នៅតារាងនៅតែក្លឹបណាគាត់នៅផ្ទះគាត់ក៏មានសម្ភារៈមានអីហាត់ច្រើនទៀតអញ្ចឹងឃើញថាគឺគាត់ខំប្រឹងប្រែងមែនទែនចំពោះការអនុវត្តហ្នឹងហើយយើងពេលខ្លះយើងសង្កេតឃើញជាឃើញគេប្រកួតបាល់ប្រកួតអីតែមួយថ្ងៃឯងល្អមើលហូរជ្រាវប៉ុន្តែមុននឹងពួកគាត់ប្រកួតមួយថ្ងៃហ្នឹងគឺគាត់វឹកហាត់រាប់រយខែថ្ងៃអញ្ចឹងអាហ្នឹងគេហៅថាច្បាប់នៃការលេងក្នុងមួយថ្ងៃហ្នឹងយើងបង្ហាញមើលទៅអស្ចារ្យលយហ្នឹងគឺដោយសារតែកើតចេញពីការវឹកហាត់របស់គាត់អញ្ចឹងចំណុចទី2គឺសំខាន់មែនទែនទាក់ទងទៅនឹងអនុវត្តហើយអនុវត្តទៀតអនុវត្តហើយអនុវត្តទៀតធ្វើហើយធ្វើទៀតធ្វើតទៅថាលំហាត់ខ្លះពិបាកមែនទែនយើងធ្វើច្រើន10 20ដងឲ្យយើងចាំរូបមន្តចាំទាំងចម្លើយទៀតអញ្ចឹងមានអីត្រូវពិបាកមានអីត្រូវតែអត់យល់ទៀតបើយើងធ្វើដល់ថ្នាក់ហ្នឹងហើយហើយជឿទៅចំពោះការអនុវត្តនេះវាជួយខ្លាំងមែនទែនព្រោះយើងធ្វើចុះធ្វើឡើងដំបូងទោះបីជាយើងមិនយល់ក៏យើងនៅតែព្យាយាមធ្វើហើយធ្វើទៀតរហូតធ្វើយូរទៅដល់ចំណុចមួយដែលយើងថាយល់ដោយដោយឯងឯងហ្មងយើងមានការធ្វើការគិតពិចារណាវាកាន់តែជួយយើងយល់ខ្លាំងជាងមុនទៀតហ្នឹងហើយអាហ្នឹងចំណុចទី2ហើយចំណុចទី3សំខាន់ហ្នឹងគឺទាក់ទងទៅនឹងបរិយាកាសនៃការរៀន បរិយាកាសនៃការរៀនវាទាមទារឲ្យយើងនៅកន្លែងដែលស្ងប់ស្ងាត់កន្លែងដែលមានផាសុកភាពដូចនៅបន្ទប់រៀនរបស់យើងអីចឹងនៅផ្ទះចឹងប្រហែលណាយើងគិតសាលាសាលាពេលខ្លះយើងរៀបចំបានល្អហើយបើថានៅផ្ទះយើងមានតុមានកៅអីមានទីធ្លាស្អាតហ្នឹងហើយមានហៅថាកុំឲ្យវាញ៉ៃញ៉ៃចូលទៅវាមានបរិយាកាស clean រៀបចំតុដាក់អីត្រូវមានការវិភាគរៀនមានអីច្បាស់លាស់ចឹងមកដើម្បីឲ្យយើងផ្ដោតនៅក្នុងការរៀនប៉ុន្តែមិនមែនថាយើងនៅរៀននៅផ្ទះបាក់រៀនថ្ងៃឡើងអីក៏យើងអាចនឹងទៅសាលាទៅអីកន្លែងណាដែលអាចរៀនបានកន្លែងអង្គុយឬក៏នៅខាងកាហ្វេណាដែលស្ងប់ស្ងាត់មានបរិយាកាសល្អមានកន្លែងត្រជាក់អាចរៀនបានស្ងប់ស្ងាត់អីចឹងទៅអញ្ចឹងគឺយើងរកបរិយាកាសព្រោះពេលយើងនៅមួយមិត្តភ័ក្តិពេលខ្លះយើងអាចស៊ូគាត់បានតែមើលហងយ៉ាត់មិត្តភ័ក្តិខ្លះគាត់មិនរៀនគាត់ជុំគ្នាបាញ់ហ្គេម ព្រោះខ្ញុំឃើញក្មេងៗឥឡូវបច្ចុប្បន្នខ្លះមិនទាំងអស់ហើយតែក្រុមពីរក្រុមដែលជួបភាសាជួបគឺគាត់ទៅជុំគ្នាបាញ់ហ្គេមអញ្ចឹងនឹងថាគាត់រៀនហើយនៅតែបើគាត់រៀនហើយអានឹងល្អតែគាត់ថាទៅជុំគ្នាលេងហ្គេមជេរគ្នាពេញហ្នឹងអានឹងល្អតែអានឹងចំណុចដែលយើងរៀនសូត្រគួរតែក្នុងនាមយើងជាសិស្សយើងកុំយកគំរូតាមហ្នឹងហើយអញ្ចឹងចំពោះចំណុចនេះគិតថាវាសំខាន់បន្ថែមទៀតដែរពីព្រោះបើយើងបរិយាកាសអត់ល្អអត់មានអារម្មណ៍រៀនយើងបាក់ផ្ដោតព្រោះបរិយាកាសវាត្រូវការទាមទារការផ្ដោតព្រោះបើយើងរៀនរៀនបែរអារម្មណ៍រៀនបែរអារម្មណ៍គឺយើងអត់ចាំបានយូរទេវាត្រូវការផ្ដោតខ្លាំងមែនទែនលំហាត់ខ្លះដែលពិបាកគឺត្រូវការគិតត្រូវការផ្ដោតគាត់ថាលំហាត់ស្រួលកត់មេរៀនអីអស់ហ្នឹងអត់សូវផ្ដោតក៏បានដែរប៉ុន្តែបើយើងចង់ចលេខ្លួនឯងធ្វើលំហាត់ដែលពិបាកជាងមុនគឺយើងត្រូវការផ្ដោតជាខ្លាំងហ្នឹង OK អញ្ចឹងខ្ញុំគិតថាគន្លឹះ3យ៉ាងនេះនឹងជួយអ្នកទាំងអស់គ្នាដើម្បីជួយរៀនពូកែទាំងថាតរូបវិទ្យាគណិតគីមីជីវៈក៏ដោយគឺយើងអនុវត្តបានដូចគ្នាទី1មានគោលដៅសិនថាយើងចង់ចេះចង់ពូកែចង់បានលទ្ធផលល្អទី2គឺយើងអនុវត្តធ្វើឲ្យធ្វើទៀតកុំខ្ជិលកុំបាក់ទឹកចិត្តហើយបើសិនណាជាយើងតាក់អីយើងរកជំនួយទៅរកមិត្តភ័ក្តិរកគ្រូអីដើម្បីគាត់ជួយហើយចំណុចទី3បរិយាកាសនៃការរៀនហ្នឹងហើយបើនៅផ្ទះមានក្តារខៀនទៀតកាន់តែល្អហ្មងហ្នឹងហើយអញ្ចឹង OK អញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេយើងនឹងជួបគ្នានៅវីដេអូក្រោយបាទអរគុណ។